ជាជាតិបងប្អូនទាំងអស់គ្នាជាជាតិដែលល្បីហើយឆ្ងាញ់ជាងគេនៅក្រុងសៀមរាបហ្នឹងគឺថានៅផ្សារចាស់បងប្អូនផ្សារចាស់ខេត្តសៀមរាបយើងហ្នឹងគាត់មិនមែនលក់តែជាតិជាតិទេមានដំឡូងជាតិមានអីចឹងណាហើយជាតិជាតិគាត់ហ្នឹងមានប្រភេទជាតិជាតិធំធំវែងវែងបែបនេះនឹងជាតិជាតិចិត្តជាចំណិតតូចតូចហើយក៏មានកំពឹសជាតិផងដែរគឺថាថ្មីថ្មីក្តៅក្តៅតែម្ដងបងប្អូនទាំងអស់គ្នាគឺថាកន្លែងគាត់ហ្នឹងគឺល្បីជាច្រើនឆ្នាំហើយចង់ដឹងថាគាត់លក់នៅម្ដុំណាចូលមើលវីដេអូនេះជាមួយអេដមីនទាំងអស់គ្នាបងប្អូននឹងឃើញថាតើទីតាំងរបស់គាត់នៅកន្លែងណាហេតុអីក៏គេល្បីមិនទេតើនៅកន្លែងណាអាចទៅរកទិញបានគឺថាងាយទេបងប្អូនទាំងអស់គ្នាហើយគាត់លក់យូរឆ្នាំមកហើយកាលពីមុនហ្នឹងគាត់អត់លក់កន្លែងហ្នឹងទេគឺគាត់លក់នៅខាងក្រៅផ្សារចាស់ប៉ុន្តែឥឡូវហ្នឹងគឺគាត់មកលក់នៅមាត់ស្ទឹងកន្លែងដើមពោម្ដុំគេផ្ញើកង់ណាបងប្អូនទាំងអស់គ្នាកន្លែងផ្ញើម៉ូតូហ៎ឥឡូវគឺថាងាយងាយទេទីតាំងហ្នឹងគឺអេដមីនចេញពីគេហៅថា Stop Wat ដំណាក់ណាបងប្អូនទាំងអស់គ្នាមកកាន់រង្វង់មូលវត្តអំណាក់ហើយយើងឆ្លងស្ពានថ្មទៅកាន់ផ្សារចាស់ឥឡូវនេះគឺថាអេដមីនចេញដំណើរហើយបងប្អូនអាចមើលក្នុងវីដេអូនេះបានគឺថាងាយស្រួលទេសំខាន់អាចតែបងប្អូនមកដល់ស្ពានថ្មឆ្លងទៅផ្សារចាស់ទៅបងប្អូនអាចរកទីតាំងរបស់គាត់ឃើញហើយគឺថាងាយងាយទៅនៅលើដងផ្លូវនៅនឹងមាត់ស្ទឹងហ្នឹងឯងបងប្អូនអរគ្នាឥឡូវនេះមកដល់រង្វង់មូលវត្តអំណាក់ឯងអញ្ចឹងអេដមីនអត់មានបាត់ឆ្វេងបាត់ស្ដាំទេគឺទៅត្រង់ដើម្បីឆ្លងស្ពានថ្មយើងអញ្ចឹងណាឥឡូវបងប្អូនឆ្លងតាមអេដមីនចឹងមកគឺយើងឆ្លងទៅស្ពានថ្មហ្នឹងដើម្បីឈ្មោះទៅកាន់ផ្សារចាស់តែពេលដែលឆ្លងផុតហ្នឹងគឺយើងអត់មានទៅត្រង់ទេបងប្អូនគឺយើងបាត់ឆ្វេងហើយបាត់ស្ដាំអត់បានទេអញ្ចឹងគឺយើងបាត់ឆ្វេងចឹងមកហើយរាប់តាមនឹងរហូតបងប្អូនទាំងអស់គ្នាគឺថាងាយស្រួលរកទេទីតាំងរបស់គាត់ហ្នឹងគឺគាត់លក់គឺថាកន្លែងគាត់ហ្នឹងលក់ជាជាតិរបស់គាត់ឆ្ងាញ់មែនតើបងប្អូនឃើញខាងឆ្វេងដៃរបស់នាងខ្ញុំឃើញដើមពោធំមួយនោះឯងគឺទីតាំងរបស់គាត់គឺនៅក្រំដំពោហ្នឹងឯងបងប្អូនពេលដែលបងប្អូនជីផុតផ្សារចាស់ហ្នឹងមកគឺផ្លូវប្របាក់ជី4បងប្អូនឃើញទេគឺនៅក្នុងដំពោហងឆ្វេងដៃរបស់នាងខ្ញុំហ្នឹងឯងឥឡូវយើងមកដល់ទីតាំងគាត់ហើយអេដមីនយូឡាន់តតុកសិននេះគឺថាជាជីនរបស់គាត់បងប្អូនអើយឆ្ងាញ់មែនតែនតម្លៃក្នុងមួយដើមហ្នឹងគឺ1500រៀលណាបងប្អូនទាំងអស់គ្នាគឺគាត់មានលក់នំខ្មែរផ្សេងផ្សេងទៀតផងដែរមានស្នូប្រៃមានដំឡូងជៀនមានអីចឹងទៅហើយចេកជៀនរបស់គាត់ហ្នឹងគឺមានពីរប្រភេទណាគឺប្រភេទវែងបែបនេះនិងប្រភេទពុះជី4ចេកគាត់ពុះជី4បងជៀនចឹងទៅហើយក៏មានជាមួយនឹងកំពឹសជៀនថ្មីថ្មីក្តៅក្តៅផងដែរគឺថាអែមែនតែនបងប្អូនអរគ្នាអើយស្រួយប្រៅតែម្ដងចេកជៀនរបស់គាត់អានៅក្នុងផ្ទះនេះគឺអាចេកជៀនទុយទុយពុះជី4ណាបងប្អូនអរគ្នាគឺថាឆ្ងាញ់ដូចគ្នានឹងឯងមានដំឡូងជៀនមានអីផងដែរគឺថាកន្លែងរបស់គាត់ល្បីមែនតែនបងប្អូនអែមិនតាន់បានសាកមកសៀមរាបកុំភ្លេចទៅរកកន្លែងរបស់គាត់ណាគឺថាចេកជៀនរបស់គាត់ឆ្ងាញ់មែនតែននេះគាត់ទៅញ៉ាំបាយពេលថ្ងៃបងប្អូនអរគ្នាឡើងអាសៀនឡើងដោយសារតែគាត់ជាប់ដៃបងចេកជៀនចឹងណាឥឡូវនេះគឺថាបងអូនប្រុសរបស់គាត់ហ្នឹងមកឈរប្រាជាជាតិជំនួសគាត់ដោយសារតែគាត់លក់ដាច់ចឹងហើយគាត់ញ៉ាំអាហារយើងយឺតពេលតិចហើយចឹងបងប្អូនដែលមកខាត់ស៊ីមរៀបកុំរំលងអីសោះណាជាតិឆ្ងាញ់ផ្សារចាស់